ហើយឯងគ្មានបានការសោះរយៈពេល20ឆ្នាំមកហើយឯងមិនដែលបញ្ចេញមហិទ្ធិឫទ្ធិរបស់ឯងសោះឥឡូវនឹងអាម៉ានគេទៅបាត់ទៅហើយទោះជាឯងប្រកែកយ៉ាងណាក៏គ្មានប្រយោជន៍ដែរហើយរឿងនេះมันអាចបន្ទោសទៅលើវាបានទេលោកគ្រូពេលវាអោនក្បាលចុះវាទៅដឹកភ្នែកហាមាត់និយាយមិនរួចវាពិតជាកំសត់មែនទេមកពីឯងមាត់ឯងចង្រៃណាស់រឿងនេះសុទ្ធតែមកពីចង្រៃឯងទាំងអស់លោកគ្រូបើខ្ញុំថាមានគេវាយពិតជាមានគេវាយមែនរឿងមួយកញ្ញាមិនលោកគ្រូអញមកឃើញទេចាប់ដៃខ្លាំងវាបាទហិចជាជិញបូនប្រុសរបស់យើងស្លាប់7ថ្ងៃទៅហើយឯងចង់យ៉ាងម៉េចយើងចង់សងសឹកតែយើងមិនសម្លាប់ឯងដល់ងាយងាយនោះទេយើងឲ្យឯងស្លាប់យ៉ាងវេទនាបំផុតឯងគិតណាកូនសិស្សរបស់នាងកូនចាំតកូននាងយើងហឹងតើមិនសម្លាប់មនុស្សស្រីទេទីនេះគ្មានកិច្ចការរបស់នាងឆាប់ថយចេញលឿនគ្រូសាស្ត្រតកូននាងយើងក៏មិនប្រយុទ្ធជាមួយប្រុសណាដែលខ្លាចស្រីនោះដែរយើងចង់នឹងថានាងក្រត់បានដល់ណាទៀតចង់សម្លាប់យើងហ៎ស្រីនេះបើតែយើងក្រត់បានមែនយើងចង់នឹងថានាងក្រត់បានដល់ណាទៀតទៅយើងអ្នកស្រីឈ្មោះស្អីដែរខ្ញុំតកូននាងតកូននាងបាទជិញនេះមិនតាមគេងទេអីខ្ញុំចាំបោះប្រចដូនមួយឯងបែកពីគេយូរឆ្នាំហើយបន្តិចទៀតគង់តែបានជួបគេទេណាអ្នកមីងគេនៅឯណាថ្មនេះឲ្យមិនទាន់មកវិញអ្នកមីងអូអ្នកមីងគេមកហើយតាណោះបងប្រាអឺនាងនឹងខ្លាចជាកូនប្រសារបស់គ្រូសាតកូននាងយើងហើយលោកគ្រូលោកគ្រូយ៉ាងម៉េចទៅហើយមិនលោកគ្រូខ្ញុំស្រែកទឹកចាំតិចបងប្រាបងប្រាគឺនាងទេខ្ញុំរងចាំបងយូរហើយកុំឃ្លាតឆ្ងាយពីបងកុំឃ្លាតឆ្ងាយពីបងឲ្យសោះអត់ទេបងប្រុសបងប្រុសហាបងប្រុសបងត្រឡប់ហើយហ៎បងប្រុសអានេះហ៎ព្រោះតែជាណានានឹងមិនបាច់ជានាងអោបគេស្និទ្ធយ៉ាងនេះក្រែងគាត់ជាបងរបស់ខ្ញុំហ៎មិនគាត់ត្រឡប់បាត់ទៅហើយមិនមែនជាបងចដូនមួយនាងទេមិនក៏អោបគេផ្ទេះដែរយ៉ាងនេះលែងជួយព្រាមទៅឯងនេះខ្លំធំណាស់ឯងជាណានាមិនក៏ចូលក្នុងផ្ទះរបស់យើងហ៎អានេះអញ្ចឹងបងប្រុសខ្ញុំនៅឯណាខ្ញុំនៅឯណាហ៎តូនត្រីខ្មោចខ្មោចនៅណាញ៉ាអ្នកមីងញ៉ាហួយយ៉ាងមិនទៅហើយជាបាល់បានទេអ្នកមីង
ដៃរបស់គេត្រូវរបួសធ្ងន់ណាស់ចង់ជាសះស្បើយមិនមែនជាការងាយនោះទេតាមយើងស្មានដៃរបស់គេគ្រាន់តែអាចកាន់បោះបោះសង្គ្រាមបានតែប៉ុណ្ណោះណាអញ្ចឹងថ្ងៃក្រោយគាត់ចូលរួមប្រកួតលែងបានទៀតហើយណាមីងខ្ញុំមិនដែលធ្វើបែបនេះយូរហើយអ្នកស្រីព្រឹទ្ធាចារ្យអសុំទោសអ្នកស្រីឈ្មោះអីដែរប្រាប់ខ្ញុំបានទេណែណែណែកុំអាលក្រកដេកទៅកុំធ្វើប្រទេសផ្ដាស់ឲ្យសោះណាយើងជាអ្នកមានអានីវឯប្រយ័ត្នផ្ដាស់សាយណាដេកវិញទៅដេកទៅវិជាគុណអ្នកស្រីប្រកាសអស់ចាណាអាចមករៀនខ្ញុំបានវិជាគុណណែឯងនិយាយលេងតែដឹងមិននេះខ្ញុំគ្រាន់តែប្រើវិជាព្យាបាលរបស់តាមគុណតកូននេះយើងតើខ្ញុំមានចេះវិជាគុណអីឯងកុំចេះតែថានោះអាយូអូមនុស្សអាយខ្មៅណាមីងខ្ញុំមានរឿងមួយចង់និយាយជាមួយណាមីងខ្ញុំសម្រេចចិត្តតាមស្រឡាញ់ប្អូនស្រីជីដូនមួយឲ្យតាន់ដាក់បានណាមីងតាមមើលប្រហែលជាអស់សង្ឃឹមហើយនឹងមិនមែនជាស្រីធម្មតាឡើយម្យ៉ាងទៀតមិត្តភ័ក្ដិរបស់ឯងនាំមនុស្សចង់គ្រាន់បើជើងឯងទៅទៀតអត់អីទេខ្ញុំព្យាយាមតាមស្រឡាញ់ឲ្យតាន់ដាក់បានទៅបើពិតជាអញ្ចឹងមែនយប់នេះឯងសម្ដែងស្រីដៃឯងទៅចោះណាណាណាមីងហេតុអីគេស្លៀកពាក់ខោអាយខ្មៅធ្វើអីណាមីងគេស្លៀកពាក់ខ្មៅប្រកាសជាមានមូលហេតុរបស់គេហើយតាមខ្ញុំស្មានណាប្រហែលជាស្រីតែងខ្លួនជាប្រុសហើយហើយព្រមទាំងវ័យចាស់ទៀតផងមើលទៅមិនក៏ឯងដឹងថាគេមានវ័យចាស់នៅពេលដែលប្រយុទ្ធគ្នាដើមទ្រូងរបស់គេអាលាក់ក៏អាលាក់ឡើងហើយគូរបស់គេក៏វិទៅឆ្វេងក៏វិទៅស្ដាំហើយយើងខំចាំឯងតាំងពីតើរហូតធំឲ្យឯងស៊ីស្រួលដេកស្រួលបែរជាបង្អាប់យើងយ៉ាងនេះឯងនេះមិនសមជាគ្រូសាតកូននេះយើងទេអាចោលមកទៀតចេញទៅចាំមិនតែមកហើយអញ្ចឹងស្រីពាក់អាវខ្មៅនោះគឺណាមីងមែនទេអ្នកហានវិជាគុណគេអាចរសាសាច់គេណែនល្អណាស់យ៉ាងហោចណាស់អាចរស់បានអាយុដល់90ឆ្នាំដែរអាយយល់ហើយទេអាទុំជឿបានជឿអូជឿជឿហើយបានទុំជឿជឿអាទុំជឿទុំជឿជឿបានជឿអាចលោកលាវទុំជឿលោកលាវទុំជឿជឿនេះជាសាច់របស់ខ្ញុំចូលចិត្តពិសាអរគុណជឿម្នាក់នោះគឺជាសង្សាររបស់លោកគ្រូលាវយ៉ាងតែត្រៃអាទុំជឿមកកើលោកជឿណាអឺអ្នកស្រីខ្ញុំឈ្មោះតាសានថ្ងៃណាដែលត្រៃរៀបការទៅនៅទុំជឿទុំជឿលាលាទៅណាយើងធ្វើបាបឯងម្ដងមើលជិះបានជិះជិះយើងបានជិះសុំជិះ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 ហ្នឹងជិះអ្នកមីងជិះសុំជិះអ្នកមីងកូនកំមុំអានេះជូនស្រាប់កូនកំមុំទៅម៉ាក់កូនកំមុំហ៎នាំបងស្រីជដូនមួយឯងទៅជាមួយផងទៅណាស្រីជដូនមួយម៉ាក់ទៅជាមួយផងខ្ញុំចង់ទៅទេមកឲ្យលឿនតែទៀតខ្ញុំមកវិញហើយណាណែ
មកនេះអូសួស្តីសួស្តីត្រីចដូនមួយរបស់ខ្ញុំអ្នកវ៉ាសួស្តីសួស្តីបាទគុំបាទអបអសាទរនឹងគេសូមអញ្ជើញណាបាទអញ្ជើញតើយីសុងឬមួយអ៊ូអប៉េខ្ញុំអត់ចេះទេក្បាច់15ឬមួយ20ជាក្បាច់អីក្បាច់ប៉ាវយីសុងខ្ញុំចេះកន្ត្រៃដុំថ្មនឹងញញួរប៉ុណ្ណោះតើចេះទីភ្នល់យ៉ាងម៉េចអញ្ចឹងសម្រាប់តើប៉ាវយីសុងតែម្ដងមិនអីទេខ្ញុំសាកលុមើលចាប់ផ្ដើមសូមជើញចាំមកផ្លែញ៉ាំទេញ៉ាំទេទេទេខ្ញុំមិនទាន់អស់ចិត្តទេសូមម្ដងទៀតអ្នកណាចាញ់អានោះផឹកអត់បញ្ហាម្ដងទៀតក៏បានឈប់សិនយើងរកវិធីផ្សេងទៀតណាយល់ព្រមអូយល់ព្រមហើយយល់ព្រមហើយប្រើវិធីអីក៏ឯងសុខចិត្តដែរមែនទេអ្នកទាំងអស់គ្នាសូមជួយធ្វើជាសាក្សីអញ្ចឹងយើងប្រឡងប៉ុណ្ណឹងមើលតើសក់អ្នកណាវែងជាងអ្នកណាឃើញទេអ្នកស្រីធ្វើនេះអយុត្តិធម៌ពេកហើយសក់របស់ខ្ញុំមិនព្រៀបស្មើអ្នកស្រីទេខ្ញុំប្រកាសចាញ់មែនហើយតែមិនកំណត់ថាសក់ទេឲ្យតែនៅលើខ្លួនរបស់ឯងមានរោមណាវែងជាងគេណែអញ្ចឹងការប្រឡងប៉ណ្ណាលើកនេះចាត់ទុកថាយើងជាអ្នកចាញ់ឯងទៅចុះណាយ៉ាងម៉េចដែរយីយីរមចំមកខ្ញុំវែងជាងសក់អ្នកស្រីអូណាមីងណាមីងគួយឈឺចិត្តរឿងអីមិនក៏ផឹកត្រាច្រើនយ៉ាងនេះទៅវិញណាមីងសង្វឹងសៀក៏ព្រោះតែរឿងឯងនឹងបាជីងដែរលោកមិនទឹកចិត្តនឹងខ្ញុំទេមិនមែនទេលោកដឹកនាងណាស់ហើយអាចចាត់ទុកខ្ញុំជានាងមិនដល់សន់បានទេប៉ុណ្ណឹងខ្ញុំអស់ចិត្តហើយប្រើកម្លាំងភិតបណ្ដឹងជាតិស្រានោះចេញមកHey!
្រៃអ្នកស្រីថាមិនចេះវិជាគុណតើរឿងអំបញ្ញមិញនោះអ្នកស្រីដោះស្រាយយ៉ាងម៉េចទៅបានអ្នកស្រីចង់និយាយប្រាប់ខ្ញុំថានេះមកពីខ្ញុំស្វាងភ្នែកមើលច្រឡំមែនហើយនេះរួចណាមីងចេះវិជាគុណមែនទេពិតមែនខ្ញុំមិនកុហកឯងទេអញ្ចឹងហើយបានជាខ្ញុំសន្និដ្ឋានថាគាត់ជាជនបាត់មុខដែលបានជួយយើងកាលពីយប់មុននោះឯងមែនណានិយាយពីរឿងជនបាត់មុខគាត់ខាងខ្ញុំសម្បើមណាស់ហេតុអីបានជាគាត់លាក់លៀមនឹងពួកយើងធ្វើអីបើចង់ដឹងពីអាកំបាំងនេះយើងត្រូវវែងញែកមុខមាត់ពិតរបស់គាត់អញ្ចឹងធ្វើយ៉ាងម៉េចដែរអ្នកចេះវិជាគុណតែតែមានលទ្ធភាពការពារខ្លួនជានិច្ចហេតុនេះហើយយើងត្រូវឆ្លៀតពេលដែលគាត់មិនប្រយ័ត្នយើងចាត់ការជាមួយគាត់តែម្ដងទៅយ៉ាងម៉េចចាត់ការពីណាយើងគិតរួចហើយពេលញ៉ាំបាយជាឱកាសល្អសម្រាប់យើងយើងបោះចង្កឹះជាសញ្ញាពេលដែលយើងទម្លាក់ចង្កឹះហើយឯងនឹងចាប់ផ្ដើមបាយលុកទៅលើគាត់តែម្ដងចង់ដឹងការពិតត្រូវតែសាកល្បងតោះជាទៅវិញមិនតាន់ទិញអស់ប៉ុណ្ណាអញ្ចឹងទិញតរទៅទៀតទៅដឹងថាប្អូនស្រីជាដូនមួយចូលចិត្តញ៉ាំស្អីផងធ្វើយ៉ាងម៉េចដែរឆ្អឹងជំនីជ្រូកឯងមិនដឹងទេអីមិនក៏លោកគ្រូដឹងខ្ញុំគ្រាន់តែស្មានស្មានតែអញ្ចឹងលោកគ្រូចូលចិត្តញ៉ាំអីទៀខ្វាយទិញឲ្យច្រើនបន្តិចទៅអូមិនដឹងស្មានថាបងជាដូនមួយខ្ញុំដឹងថាខ្ញុំចូលចិត្តញ៉ាំជំនីខ្ញុំគ្រាន់តែស្មានស្មានទេណែខ្ញុំចាប់ជើងទៀខ្វាយជូនលោកណាសូមជើងអាយ៉ានាងស្មានមិនខុសលោកគ្រូក៏ស្មានមិនខុសអ្នកទាំងពីរស្មានត្រូវដូចគ្នាចាំឆ្លាតមែនទេណាមកបងប្រុសជីដូនមួយខ្ញុំត្រូវកាត់ទឹកស្អីចាអរគុណឯងឈ្មោះអីដែរណាមីងខ្ញុំឈ្មោះលាវជិញអូលោកគ្រូលាវជិញហ៎ហេតុនេះហើយបានជាពូកែយ៉ាងនេះមែនទេរឿងរបស់ខ្ញុំមិនអាចលាក់លៀមនឹងអ្នកស្រីបានទេចំណាយខ្ញុំក៏នឹកមិនស្មានថាអ្នកស្រីជាវិជាគុណចឹងសោះបងជិញណែហួយឯងសរសេរស្អីនឹងអត់អីទេតែស្អីអ៊ីវមិនដល់ហើយអង្គអូអាចងាយឯឈួតហើយហីគូគាត់អត់ចេះក្បាច់គុណស្អីផងឯងលឹកខាងជ្រុលទៀតដឹងហើយគាត់មានកំហុសបានជាឯងវាយគាត់របៀបនឹងទៅវិញឯងឈួតទេម៉ែណៃបងប្រុសបងប្រុសពីតូចដល់ធំខ្ញុំណៃវាយគាត់ទេឥឡូវខ្ញុំវាយគាត់ឲ្យសោះតែលោកគូឯងហ្នឹងឯងយល់ទេកម្លាំងដៃរបស់ឯងបែកត្រូវមុខរបស់គាត់បើសិនជាអ្នកគ្មានចេះវិជាគុណមិនអាចទុកបានទេកម្លាំងដៃរបស់ឯងត្រីធម្មតាទុកមិនបានទេគូនិយាយត្រូវមែនឯងទុកចិត្តចុះខ្ញុំផ្ដល់ឱកាសឲ្យឯងម្ដងទៀតណ៎រួចធ្វើយ៉ាងម៉េចទៅជំហានទី1របស់យើងនិយាយតិចតិចរួចហើយយើងចូលក្នុងបន្ទប់របស់គាត់រឿងនោះមានតែប៉ុណ្្នឹងទេអេបងជិញបងទៅណាហ្នឹងទៅរំលោភមីងរបស់នាងហ៎ប៉ះជិញអញ្ចឹងមែនណាមែនហើយអសុំទោសលេខជិញមាននៅទីនេះដែរទេគឺនាងនេះ请问这位姑娘您要到什么地方去呀公子爷麻烦请让路我有急事你们赶快下去姑娘អាយ៉ាងធ្វើអីបងមិនមែនស្វាត់គីងកងទេកុំខ្លាចបងធ្វើអីកុំខ្លាចបងមិនមែនស្វាត់គីងកងអីណាខ្លាចបងធ្វើអីមកចិត្តបងថាមកចិត្តមកពួកវាទាំងពីរចង់សាកល្បងនឹងយើងទៀតហើយតើណែកុំមកចិត្តខ្ញុំ
្រៃទៅគ្មានអ្នកណាជួយនាងបានទេចុះកុំធ្វើអញ្ចឹងខ្ញុំស្រែកឥឡូវនេះហើយជួយផងលែងខ្ញុំទៅតែខ្ញុំនេះលែងខ្ញុំទៅលែងខ្ញុំលែងខ្ញុំទៅលែងខ្ញុំមិនក៏ធ្វើប្រទេសផ្ដាស់អញ្ចឹងថាលែងខ្ញុំព្រៀមទៅលែងខ្ញុំលែងខ្ញុំទៅសុបាយណាស់លោកអើយលែងខ្ញុំកុំធ្វើអញ្ចឹងលោកគ្រូចង់លេងមែនទេតែនេះលែងខ្ញុំទៅលែងខ្ញុំអាចងាយឯងចង់ធ្វើអីយើងអានីវអើយមកជួយយើងផងអានីវអានីវចាំមកជួយមីងផងខ្មួយអានីវអើយអឺតែតើពីចង់ធ្វើអីហ្នឹងនាងមិនឃើញទេមិនមែនមនុស្សទេខ្ញុំមិនមែនមនុស្សទេនាងទើបតែដឹងហីនាងមិនខុសផ្លៃពីមិញខ្លាំងម៉េចលោកគ្រូលោកគ្រូសង្សាររបស់លោកគ្រូមហោលោកគ្រូហ្នឹងសង្សារខ្ញុំអាចុះតាដល់ចុះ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 ណាមីណាមីអត់ខុសខាស្អីទេអាចងាយមិនក៏អត់គេធ្វើបាបយើងយ៉ាងនេះយើងបានតាមដានលាវស៊ីងជាយូរមកហើយវានោះនៅជាមួយមនុស្សស្រីម្នាក់និងប្រុសម្នាក់នៅលោកនាយមិនអីទេអាឡាតនោះក៏រវល់វាអីស្រីម្នាក់ដែលវាយជាមួយយើងនោះច្បាស់ជាស្រីកញ្ចាស់នោះហើយព្រោះឯងតាមដានវាមិនមែនទេណាស្ដាប់បានទេបាទយោអីតាខ្ញុំគួរនិយាយប្រាប់យើងយ៉ាងម៉េចចឹងណ៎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 នាងខ្ញុំកំពុងទៅងូតទឹកណាទៅយ៉ាងម៉េចនេះចូលមិនបានទេមិញនេះខ្ញុំដើរកាត់វាស្រែស្រាប់តែឃើញប្រាក់5កាក់ខ្ញុំក៏រើសឡើងតែទីបំផុតគឺអាចគោអញ្ចឹងហើយបានជាខ្ញុំប្រឡាក់ខ្លួនហេតុអីអឺឈប់និយាយទៅខ្ញុំសារភាពថាខ្ញុំខុសហើយខ្ញុំជាមនុស្សលោភលន់នេះជារឿងធម្មតាទេខ្ញុំមិននិយាយពីរឿងនេះទេខ្ញុំចង់សួរលោកថាហេតុអីបានជាលោកពេចមកពីខ្ញុំប្រុសល្មោមស្នេហ៍យើងប្រាប់អានេះក៏វាមិនជឿដែរយើងត្រូវតែរកផោះតាមជាក់ស្ដែងឃើញសិនប៉ាជីងពេលដែលខ្ញុំជួបនាងជាលើកដំបូងខ្ញុំច្រឡំថានាងជាសង្សាររបស់ខ្ញុំនេះជារឿងយល់ច្រឡំទេសូមនាងកុំខឹងនឹងខ្ញុំធ្វើអីណាអានេះហ่ะអីមកទៅណាបាត់អញ្ចឹងទោះជាលោកនិយាយយ៉ាងណាក៏ដោយខ្ញុំនៅតែចាំថាយប់នោះគឺលោកក្លបអោបខ្ញុំខ្ញុំមិនភ្លេចទេបើច្បាស់តែអញ្ចឹងមែនតែខ្ញុំប្រកាន់គោលការណ៍របស់ខ្ញុំម្យ៉ាងទៀតអ្នកដែលស្រឡាញ់នាងមិនមែនខ្ញុំទេគឺបងចដូនមួយរបស់នាងបងចដូនមួយខ្ញុំមែនមិនប៉ិតទេនេះគ្រាន់តែជាលេសរបស់លោកបើសិននេះជាការប៉ិតនោះខ្ញុំនឹងទៅជំរាបបងចដូនមួយខ្ញុំភ្លាមលោកទុកចិត្តចុះណានាងធ្វើអញ្ចឹងមិនកើតទេបើនាងបដិសេធគេប្រកាសជាសម្លាប់ខ្ញុំលោកកុំខ្លាចអីខ្ញុំដឹងថាគួរធ្វើយ៉ាងណាហើយទៅលៀងភ្នែកចេញសិនមិនបានគេលួចថតខ្ញុំអញ្ចឹងមួយទឹកឲ្យរហ័សសិនបើមិនអញ្ចឹងគេមកថតទៀតឥឡូវហើយលោកគ្រូខ្ញុំប៉ះខ្ញុំខ្ញុំគួរធ្វើយ៉ាងម៉េចទៀតទៅលោកគ្រូដល់ដំណាក់កាលនេះទៅហើយឯងចង់យ៉ាងម៉េចស្រាច់ដល់ឯងទៅចុះខ្ញុំក៏ដឹងថាលោកគ្រូនិយាយចឹងណាលោកគ្រូជាមិត្តស្លាប់រស់របស់ខ្ញុំរឿងនេះហ៎តើខ្ញុំសម្រេចទៅចុះឯងថាម៉េចបងស្រីចដុនមួយរបស់ខ្ញុំប្រាប់ថាគេស្រឡាញ់មនុស្សប្រុសម្នាក់គេមានប្រាប់ឯងថាគេជាអ្នកណាទេអត់ទេតែអត់អីទេលោកគ្រូនឹងខ្ញុំតាមដានរឿងនេះទៅប្រកាសជាដឹងជាមិនខានទេលោកគ្រូអារឿងនេះគ្មានបញ្ហាទេមុនដំបូងខ្ញុំស្មានថាគឺលោកគ្រូតែក្រោយមកបងចដុនមួយខ្ញុំថាមិនមែនទេខ្ញុំគិតចុះគិតឡើងទៅក៏ដឹងថាមិនមែនលោកគ្រូដែរមិនមែនលោកគ្រូទេពិតមែនហើយឯងនេះឆ្លាតណាស់ណាបាទខ្ញុំរៀនណា
ឯងត្រូវប្រយ័ត្នណាប្រយ័ត្នគឺក្បត់នឹងឯងអ្នកមីងយកច្រឡំតែដឹងបងស្រីចដងមួយមិនមែនជាស្រីប្រភេទនោះទេនាងមិនមែនទេតែចង្ហាយនោះទុកចិត្តមិនបានឡើយទីនេះនៅមិនបានទេត្រូវចាក់ចេញពីកន្លែងនេះទៅបានលោកគ្រូលោកគ្រូចាប់បានលោកគ្រូតែណាយើងរំខានឯងយូរហើយហេតុនេះហើយយើងគួរទៅសុំលាឯងត្រឹមលោកគ្រូមិនបាច់គួរសំចំពោះខ្ញុំពេកទេគ្នារបស់ខ្ញុំកំពុងតរងចាំខ្ញុំអត់បាននេះលោកគ្រូទៅបាត់មានអ្នកណាជួយខ្ញុំទៀតហើយអានេះអត់ឲ្យនឹងគេបានគួរទៅអត់ឲ្យនឹងគេទៅកុំធ្វើបាបគេឲ្យអត់បានទេខ្ញុំចាំវាហើយអញ្ចឹងវាខ្ទេចឯងមិនត្រូវធ្វើអញ្ចឹងទេអញ្ចឹងគិតយ៉ាងម៉េចទៅឲ្យគេចម្លងឈ្មោះខ្លួន100ដងវារួចស្រេចបាត់ទៅហើយប៉ិនមែនទេលោកគ្រូនេះជាការប៉ិនខ្ញុំមានរបស់ម្យ៉ាងលោកគ្រូមើលចុះចុះខ្ញុំដឹងរឿងអាកំបាំងរបស់បងស្រីចដងមួយរបស់ខ្ញុំហើយលោកគ្រូអាកំបាំងអីនាងចុះចិត្តសរសេររឿងប្រចាំថ្ងៃប៉ិនមែនមែនណាគឺមួយនេះលោកគ្រូឯងមើលរួចហើយនៅនៅទេខ្ញុំចាំលោកគ្រូមកដើម្បីមើលជាមួយគ្នាហេឯងលួចមើលសភៅគេមានបាបកម្មធ្ងន់ណាដើម្បីដឹងពីរឿងអាកំបាំងរបស់គេត្រូវតែមើលកុំខ្វល់ច្រើនពេកលោកគ្រូយប់មួយនោះខ្ញុំរកឃើញសក្តិស្នេហាយ៉ាងពិតប្រាកដរបស់យើងអានេះរឿងមួយនេះខ្ញុំចង់និយាយប្រាប់ឯងយូរពើមែនគេសរសេរថាខ្ពើមអញ្ចឹងមែនមិនមែនទេគឺខ្ញុំជាអ្នកនិយាយសម្ដីរបស់គេចង់ជាខ្ពើមណាស់លោកគ្រូចង់និយាយពីរឿងស្អីគេខ្ញុំមិននិយាយទេអ្នកណាគេជាអ្នកនិយាយខ្ញុំមិនដឹងទេថ្មិញសគូឲ្យស្រឡាញ់មាត់ធំគូឲ្យចង់ថែមបបោមាត់ស្ដាងហាក់ដូចជាបំរុងចង់និយាយអញ្ចឹងភ្នែកមូលក្រឡង់ហាក់ដូចជាសម្ដែងនៃសេចក្តីស្នេហាដ៏ឃ្លាវខ្លាបើសិនជាអាចធ្វើឲ្យភ្នែកទាំងពីររបស់គេមកខាងធំមកខាងតូចបានសេចក្តីថាចង់រួមដំណេកជាមួយនឹងគេណែលោកគ្រូធ្វើហ្នឹងចាំផ្លែម្យ៉ាងទៀតសក់របស់គាត់ប្រៀបដូចជាវាលស្មៅនៅក្នុងព្រៃគួរឲ្យស្រឡាញ់សម្បើមណាស់ខ្ញុំចង់ដឹងពីសន្តានចិត្តរបស់គាត់ព្រះជាម្ចាស់ហើយខ្ញុំមកវិញមកវាន់អស់ហើយដោយសារតែកម្ពស់របស់គាត់គាត់មានកម្ពស់1.57 ម៉ែត្រតែខ្ញុំពិតជាស្រឡាញ់គាត់ណាស់ឈ្មោះរបស់គាត់គឺលាវណែលាវឲ្យជប់និយាយទៅម្នាក់នោះគឺខ្ញុំនេះហើយអាចកំបាំងនៅក្នុងចិត្តរបស់យើងអ្នកណាក៏ដឹងនោះដែរលោកគ្រូលោកគ្រូលោកគ្រូចង់និយាយពីស្អីគេណាលោកគ្រូយើងចង់និយាយថាមនុស្សនោះគឺជាជនអាកំបាំងដែលអាចមិនទាន់ស្គាល់តតែសោះមែនណាហេតុអីបានជានៅលើក្បាលរបស់លោកគ្រូសត្វតាំងកងអញ្ចឹងទៅវិញលោកគ្រូហើយប្រងតែមានសាច់ជ្រូកទៀតផងណាលោកគ្រូឃើញទេសត្វតែសាច់ជ្រូកសាច់ជ្រូកសម្រាប់ស៊ីសំនួររបស់ឯងពិតជាចម្លែកមែនលោកគ្រូនិយាយពិតជាត្រូវមែនហើយហេតុអីបានជាលោកគ្រូចូលរបៀបនេះជាមួយខ្ញុំអញ្ចឹងទៅវិញលោកគ្រូខ្ញុំដូចជាឆ្ងល់ដល់ហើយនេះមែនអូរឿងនេះហ៎រាល់ថ្ងៃឲ្យទៅដល់ពេលនេះខ្ញុំតែងតែហាត់របាំបាឡេណែឥឡូវឯងចេញទៅក្រៅមុនទៅអូទីបកសលរបស់លោកគ្រូពិតជាអស្ចារ្យមែនខ្ញុំកំពុងធ្វើអីខ្ញុំកំពុងធ្វើអីអេបងចេញបងទៅណាវិញហ្នឹងអើបងតរោបងចដូនមួយរបស់នាងណាបងចដូនមួយខ្ញុំនៅក្នុងកន្ទប់របស់ខ្ញុំគាត់មានការចង់ជួបបងណាមិនតែមកផ្លែតមកវិបោហើយអេបងច្រឡំកន្លែងហើយអានេះវ៉ាខ្ញុំណែអឺឯណាបងចដូនមួយរបស់នាងខ្ញុំបានប្រាប់បងចដូនមួយខ្ញុំរួចហើយតែខ្ញុំអត់មាននិយាយពីរឿងបងទេទុកចិត្តចុះតែខ្ញុំអារម្មណ៍ណាស់បងចដូនមួយនឹងស្រឡាញ់នាងហេតុអីបានជានាងមិនព្រមទទួលគេបងក៏និយាយផ្ដេសផ្ដាសគាត់តែងតែចាត់ទុកខ្ញុំជាប្អូនស្រីបង្ការរបស់គាត់គាត់មានរឿងអីស្រឡាញ់ខ្ញុំនោះទេគេពិតជាស្រឡាញ់នាងមែនគេប្រាប់ខ្ញុំរាប់រយលើកទៅហើយបងក៏ហក់បងចង់រួចខ្លួនមែនទេ
បានហើយកាលនោះយើងមានការផនច្រឡំនោះចាត់ទុកជាកំហុសរបស់ខ្ញុំទៅចុះកាលពីម្សិលមិញខ្ញុំបានប្រាប់នាងហើយតាអ្នកដែលខ្ញុំស្រឡាញ់គឺអាម៉ានទេអ្នកដែលនាងស្រឡាញ់នោះគឺបងចំណុចមួយរបស់នាងអ្វីដែលខ្ញុំនិយាយសុទ្ធតែជាការពិតទាំងអស់សូមនាងជឿសម្ដីរបស់ខ្ញុំទៅតើបានទេបងស្រីអ្ហាបងស្រីបងស្រីបងចូលបានទេទៅខាងនោះបានទេចូលទៅក្នុងទូវិញទៅឆាប់ឡើងចូលទៅក្នុងទូបងស្រីបងស្រីបងប្រុសបងស្រីអ្ហាបងចូលទៅខាងក្នុងបានទេចាស់បានបងមករកខ្ញុំមានការអីបងមានការចង់និយាយជាមួយអូនឯងតិចមានការអីនិយាយមកចុះអុញមិនក៏ភ្ញាក់ផ្អើលខ្លាំងស្មើម៉េចអឺអត់មានអីទេណែព្រោះអ្នកណានៅក្នុងទូទៀតហ្នឹងអូអត់មានមនុស្សទេអត់មែនទេថាគ្មានទេមើលមើលថោចថោចគ្មានទេគ្មានទេបងខ្ញុំប្រាប់ហើយចាមិនក៏បងព្រមជឿខ្ញុំខ្ញុំថាអត់មានមនុស្សទេឥឡូវនឹងអង្គុយចុះសិនតើអង្គុយចុះសិនតើចាំខ្ញុំមកផ្លែតណាណែព្រួយអូនឯងទៅណាហ្នឹងហ៎អូនឯងទៅណាអូនឯណាអូនឯណាកំពុងតែធ្វើស្អីហ្នឹងហ៎អូនកំពុងតែរកអីវ៉ាន់ណាបងចាំអូនមកផ្លែតសិនចាំអូនមកផ្លែតសិនអូនកំពុងតែរើអីវ៉ាន់បងអង្គុយចាំអូនមកផ្លែតសិនទៅចាំមកផ្លែតណាចង់ទៅណាទៀតហ្នឹងហ៎ឈប់ទៅបងមានរឿងមួយចង់ជម្រាបអូនរហូតដល់ពេលនេះទើបបងមានសេចក្តីក្លាហានថ្ងៃក្រោយបងប្រហែលជាខ្វាក់ភ្នែកមើលអូនមិនឃើញទេតែបងមិនប្រាប់ពេលបងយល់សពម្ដងម្ដងបងយល់សពឃើញអ្វីខ្លះបងយល់សពឃើញយើងតែពីរនាក់កាលពីនៅក្មេងនៅជាមួយគ្នាសប្បាយជាមួយគ្នាញ៉ាំបាយជាមួយគ្នាកាលពីយប់មិញអូនប្រាប់បងថាអូនស្រឡាញ់ប្រុសផ្សេងទៅហើយបងដឹងថាការសប្បាយរបស់បងក៏ត្រូវតែចប់ដែរបងស្អប់ខ្លួនឯងណាមិនក៏បងមិនប្រាប់អូនចំណែកបងគ្រាន់តែប្រាប់ដល់លោកគ្រូបងស្រឡាញ់អូនណាបងដឹងថាស្រឡាញ់មនុស្សម្នាក់សំខាន់បំផុតគឺធ្វើឲ្យគេសប្បាយចិត្តបើសិនជាប្រុសនោះគេអាចធ្វើឲ្យអូនសប្បាយចិត្តមែនបងក៏សប្បាយចិត្តជំនួសអូនដែរនេះជាការពិតបងមិនកុហកអូនទេបងនិយាយដោយសតិចិត្តរបស់បងតែម្ដងមិនក៏បងមិនប្រាប់អូនតាំងពីមុនមកបើសិនជាបងប្រាប់អូនតាំងពីមុនមកគ្មានរឿងកើតឡើងដូចជាម្សិលមិញនេះទេបងស្រីសុខចិត្តរៀបការជាមួយបងហើយនេះណែពួកឯងកំពុងធ្វើស្អីនឹងអ្នកមីងបងស្រីសុខចិត្តរៀបការជាមួយខ្ញុំហើយថាម៉េចរៀបការហើយហ៎មែនហើយណែឆាប់ប្រាប់អ្នកមីងព្រមទៅញើរៀបការជាមួយនឹងគ្នាប្រាប់ព្រមទៅអានេះគេពិតជាព្រមរៀបការមែនទេតែពួកឯងរៀបការយ៉ាងមិនកើតមិនអីទេអ្នកមីងឲ្យតែយើងស្រឡាញ់គ្នាប៉ះប៉ាត់ជាអាចរៀបការជាមួយនឹងគ្នាបានមួយយ៉ាងទៀតខ្ញុំស្រឡាញ់គេសម្បំណាស់អ្នកមីងក្រៅពីគេខ្ញុំមិនរៀបការជាមួយអ្នកណាទេអ្នកមីងអ្នកមីងទៅអ្នកមីងកំខាត់យើងអីអ្នកមីងគេយល់ព្រមរៀបការជាមួយនឹងខ្ញុំហើយអ្នកមីងគេយល់ព្រមរៀបការជាមួយនឹងខ្ញុំហើយអ្នកមីងខ្ញុំសប្បាយចិត្តខ្លាំងណាស់អ្នកមីងខ្ញុំសប្បាយចិត្តមែនតើអ្នកមីងខ្ញុំសប្បាយចិត្តខ្លាំងណាស់បើឯងរៀបការជាមួយគេគ្រួសារតកូននឹងយើងប្រកាសជាដាច់ពូជហើយអត់អីទេអ្នកមីងខ្ញុំនៅជាមួយគេរៀបការជាមួយគេខ្ញុំប្រកាសជាមានកូនមានចៅតទៅទៀតជាមិនខានទេណាប្រាប់អ្នកមីងព្រមទៅឆាប់ប្រាប់អ្នកមីងព្រមទៅថាយើងរៀបការជាមួយនឹងគ្នាប្រាប់ព្រមទៅមិនកណ្ដេះស្ងៀមអញ្ចឹងប្រាប់ព្រមទៅអញ្ចឹងណាអ្នកមីងខ្ញុំស្លាប់ហើយអូយមានចាំអ្នកមីងបាត់ស្លាប់ហើយទៅបាត់ព្រមទៅស្លាប់អ្នកមីងអ្នកមីងអ្នកមីងចង់ខ្ញុំរៀបការមែនទេរឿងនេះត្រាច់តែឯងទៅចុះតែប្រុសពីរអ្នកនៅជាមួយគ្នាត្រូវប្រយ័ត្នប្រយែងក្នុងទូរទស្សន៍បានចុះផ្សាយហើយពីរឿងជំងឺសេដាជំងឺនេះគ្មានអ្នកណាអាចព្យាបាលបានទេមានតែទៅពេទ្យមីងប្រាប់ឯងមីងទុកចិត្តចុះរៀបការនឹងប្អូនត្រីចតុនមួយហើយយើងទៅពីរអ្នកនឹងស្រឡាញ់គ្នាមីងក្រែកឯងថារៀបការជាមួយលោកគ្រូជីងហ៎មិនក៏រៀបការជាមួយវ៉ាជីងទៅវិញខ្ញុំរៀបការនឹងលោកគ្រូហេគេជាប្រុសរៀបការមិនកាត់ទេមីងមិនក្រែកឯងប្រាប់មីងថាឯងស្រឡាញ់គេមិនមែនទេទោះជាប្រុសក៏ខ្ញុំមិនព្រមដែរមែនហើយមីងមីងមើលច្រឡំហើយខ្ញុំមិននេះនិយាយជាមួយប្អូនស្រីចតុនមួយឯតាឥឡូវនេះនាងយល់ព្រមរៀបការជាមួយខ្ញុំហើយមីងមីងហ៎ខ្ញុំសប្បាយចិត្តណាស់ប៉ិតមែនហើយមីងមែនហើយអញ្ចឹងទៅខ្វាយជុកសានតាទៅណាមីងហ៎មិនបាច់ទេរឿងអត់ទាំងនេះទៅឲ្យយើងចាត់ការបានហើយណាមីងសម្រាប់យកខ្ញុំលាគាត់ណាសូមអ្នកស្រីសម្រាប់ឲ្យបានច្រើនបន្តិចទៅណាលោកគ្រូលីវជុកសិន
ខ្ញុំណែខ្ញុំមានការចង់និយាយជាមួយលោកគ្រូបន្តិចហើយរឿងអីតើយប់នោះលោកជាមួយវ៉ាជីងការពិតខ្ញុំព្រលភ្នែកទីដឹងខ្ញុំច្រឡំហើយមើលទៅការពិតនេះភីគេជាមនុស្សចិត្តល្អណាស់ឥឡូវគេសប្បាយចិត្តយ៉ាងនេះហេតុនេះហើយរឿងអាកំបាំងទាំងអស់នោះណាមីងកុំប្រាប់ឲ្យគេដឹងសូមណាមីងទុកចិត្តចុះចាប់ពីពេលនេះតទៅខ្ញុំនឹងបំភ្លេចរឿងដែលបានកើតឡើងទាំងអាម៉ាណសូមណាមីងទុកចិត្តចុះណែសូមជឿជឿនំនេះមិនក៏មិនញ៉ាំដល់ផ្សិតទៅហើយមែនទេឯងជាមនុស្សស្មោះត្រង់ណាស់ដែលយើងធ្លាប់ស្គាល់ចាំជាប្រសើរមែនអស់ចាមែនតើមកអរគុណអរគុណខ្ញុំដឹងថាអ្នកមីងជាជនបិទមុខដែលបានជួយខ្ញុំកាលពីលើកមុននោះហើយអ្នកមីងមិនព្រមបង្ហាត់វិជ្ជាគុណដល់ខ្ញុំជារឿងធម្មតាចុះហេតុអីបានជាមិនព្រមបង្ហាត់អានីវដែរតាមមូលហេតុអីទៅអ្នកមីងប្រាប់ខ្ញុំទៅមើលនេះគឺព្រោះតែមានមនុស្សជាច្រើនចង់ប្រកួតជាមួយមនុស្សគ្រួសារតកូននេះយើងហេតុតែនេះហើយលោកប៉ារបស់អានីវបានជាមានគ្រោះថ្នាក់ថ្ងៃនេះຕົកទល់ជាមួយប៉ាអ៊ូតាំងថ្ងៃស្អែកຕົកទល់ជាមួយប៉ាខុងតុងទីបំផុតគេស្លាប់ដោយសារការប្រកួតយើងមិនសង្ឃឹមថានេះដូចជាឪពុករបស់គេនោះទេមានអ្នកណាទេមានណាចេះមិនខ្ញុំគេមកហើយចំជាចំមកទៀតមែនថាឲ្យយើងមកទទួលម៉ាយគេលាក់ខ្លួនទៅវិញហើយចំជាចង្ញាញ់មែនហ្មងទៀតតាចង្ញាញ់យកអាយ៉ាអាយ៉ាស្អាតណាស់ស្អាតមែនទែនបងចាំខ្ញុំណែនាំមកស្គាល់នាងសូមជិញគុញសូមជិញសូមជិញខ្ញុំណែខ្ញុំតកុលជូឈ្មោះអាឈុនឈ្មោះក្រៅគេហៅថាសៀវសាខ្ញុំជាកូនចៅចំនួនក្រោយរបស់លោកខុងម៉េងសូមទោសអោយតាអ្នកស្រីឈ្មោះស្អីដែរទៅខោលោករបូតដៃម៉ាពីពុះស៊ីបងខ្លាញ់វាសោះមិនបានទៅចូលមកខាត់ស្វាយ៉ាងនេះចាំទៅជួបអ្នកស្រីកាលពីយប់មុនខ្ញុំតែងតែចាំអ្នកស្រីជាប់ចនិចណាគេហាក់ដូចជាស្គាល់អ្នកស្រីអញ្ចឹងកាន់តែប្រសើរណាកុំឲ្យគេដឹងថាយើងមានរបួសសោះណាយើងមិនវាយគ្នាគឺមិនស្គាល់គ្នាមែនអ្នកស្រីប្រកាសជាស្ដេចបណ្ដាលលើតង់ហើយមានរហស្សនាមហៅថាការចំភៃតើមែនដែរទីអ្នកស្រីជួយសួរសុខទុក្ខម្ដាយឯងផងមានការអីឆាប់និយាយមកលោកយើងមកថ្ងៃនេះយើងមិនលាក់លៀមទៀតទេយើងត្រូវការលៀវជិញអ្នកស្រីកុំលុកដៃឲ្យសោះណាថ្ងៃនេះឯងអត់បានដោះស្មិញមាត់ឯងស្អុយណាម្យ៉ាងទៀតគេនៅក្នុងផ្ទះរបស់យើងបានសេចក្តីថាគេជាភ្ញៀវរបស់យើងបើសិនលោកគៀនប៉ះពាល់បានសេចក្តីថាប្រឆាំងនឹងយើងព្រោះគេចង់នៅទីនេះរយៈពេល10ឆ្នាំណាមួយជីវិតឯណាមែនទេសម្រាប់គេចង់ខ្ញុំលាស្នេះហើយចោលមកទៀតយើងមានការគួសមកុំស្មានថាយើងខ្លាចឲ្យសោះណាយើងមិននឹកស្មានថាអាចចោលមកទៀតនេះវានៅទីកន្លែងនេះអស់មួយជីវិតនោះទេអ្នកមីងអ្នកមីងកុំធ្វើបាបនាងអ្នកមីងកុំធ្វើបាបនាងឲ្យសោះហើយចង់ឲ្យវារស់អាប់កូនលាវជិញមកឲ្យយើងព្រលីមកជួយខ្ញុំចាត់ការអ្នកស្រីអ្នកស្រីជួយខ្ញុំច្រានលើច្រានតាមមកហើយពួកឯងចង់យ៉ាងមិនក៏បានដែរតែដោះលែងគេសិនកំដាប់កំដាប់ដៃត្រកូលនេះកុំចាត់កូននេះបាទហ៊ានប្រេះផ្ដាសយើងបាញ់ប្រម៉ៃគាត់បាញ់មកយើងស្លាប់ម្នាក់ព្រោះឯងស្លាប់ពីរនាក់
ហើយសួរស្រីនេះមើលតើយល់ព្រមដែរទេអ្នកមីងមីងមីងកុំសម្លាប់គេសោះណាជូណែអាយឈ្មោះអីឆាប់ប្រាប់គាត់ជូជនឡស្រីយ៉ាងไรយើងទាស់កោះនេះម្ដងទៀតចុះថ្ងៃក្រោយប្រគល់អាល្អិតនេះមកយើងបើមិនយ៉ាងទេកុំថាយើងខ្វះធម៌មិនតែសោះឈប់សិនយើងត្រូវតែសម្លាប់ឯងបាក់ក្រាន់បាក់បាញ់ភ្លាមមកយើងលឺជីកមិនសម្លាប់មនុស្សដែលគ្មានអាវុធក្នុងដៃនោះទេឯងអាចទៅបានថ្ងៃក្រោយជួបគ្នាឡប់ទៅតែគេចាប់ខ្លួននាងភីបាត់ទៅហើយបើយើងផ្ដាំប៉លីសគេប្រកាសជាសម្លាប់វាចោលជាមិនខាននោះទេអាយ៉ាមានកំណត់ដោយខ្ញុំបេះបិទតំងហើយនេះពេលដែលវាចូលរួមប្រកួតជាមួយយើងវានឹងស្លាប់ក្នុងកណ្ដាប់ដៃរបស់យើងមិនខានទេបងបងឲ្យខ្លាចទេកាលមុនខ្លាចតែឥឡូវបងលែងខ្លាចទៀតហើយហាត់អីទៅកាលមុនណាបងខ្លាចព្រោះបងយល់ថាអូនឯងមិនស្រឡាញ់បងតែឥឡូវនេះអូនឯងព្រមស្រឡាញ់បងព្រមរៀបការជាមួយបងបងមានរឿងអីត្រូវខ្លាចទៀតបងខ្លាចហានចប់ចឹងមែនទេគេបង្ខំឲ្យឯងចូលរួមការប្រកួតតែរឿងដែលខ្ញុំបារម្ភបំផុតគឺអានីវទេយើងបានទទួលសម្បត្តិមួយក្នុងសម្បត្តិនិយាយថាបើសិនជាឯងព្រមរួមចូលការប្រកួតគេនឹងដោះលែងពួកអានីវហើយអញ្ចឹងបានសេចក្តីថាវាយមិនវាយក៏ខ្ញុំស្លាប់ដែរអញ្ចឹងហ៎ឫសាយើងទៅប្រឹងប៉លីសទៅបានទេមិនបានទេគេចាប់ខ្លួននាងភីបាត់ហើយបើយើងប្រឹងប៉លីសគេប្រកាសជាសម្លាប់វាចោលជាមិនខាននោះទេទៅមិនបានទេខ្ញុំក៏យល់អញ្ចឹងដែរអាយ៉ាមានកំណត់ដោយខ្ញុំបេះបិទតំងហើយនេះឥឡូវនេះមានតែវិធីមួយទេគឺយើងត្រូវបែងចែកជាពីរមួយគឺសង្គ្រោះមនុស្សមួយទៀតគឺពជាពេលពជាពេលដៃខាងស្ដាំរបស់ខ្ញុំពីការទៅហើយតើពជាពេល10ពេលណាវិជាគុណរបស់ឯងមិនទាន់គ្រប់គ្រាន់ទេបើសិនជារួមផ្សំនឹងវិជាគុណគ្រួសារតកូននេះយើងប្រកាសអ្នកត្រូវចាំប្រកួតជំនួសខ្ញុំមែនទេភ្លឺទេគាត់យល់ព្រមទទួលឯងធ្វើជាសិស្សហើយអាយ៉ាណាម្ដងនេះយើងមានកំណត់ដូចគ្នាមែនទេតំងហើយនេះពិតមែនទេអ្នកស្រីឯងពិតជាល្ងង់មែនខ្ញុំសរសើរគេយ៉ាងនេះគេប្រកាសជាសប្បាយចិត្តជាមិនខានទេថ្ងៃស្អែកយើងចាប់ដើមហាត់អរគុណអ្នកគ្រូវ៉ាជំងឺយោមិនឲ្យហើយមិនកុំភុំជំងឺទៀតណាពេលនេះគឺម៉ោង11 25នាទី30វិនាទីរាត្រីសួស្តីឡប់ទៅតែបានមុនឯងឆ្លប់ហាត់វិជ្ជាគុណនេះខ្លះឥឡូវសាកយើងមើលមើលឡោឡោនេះភីឯងមកវិញហើយតាហូរបស់វិជ្ជាគុណរបស់ឯងអន់ណាស់ត្រូវខំហាត់តទៅទៀតណានៅសល់តែមួយអាទិត្យទៀតទេឯងខំហាត់យ៉ាងណាក៏មិនចប់ដែរទោះជាឯងហាត់ចប់ក៏មិនពូកែដែរជើងរបស់ឯងត្រូវនៅឲ្យស្ងៀមប្រយ័ត្នរកស៊ីមិនបានឥឡូវយើងមកហាត់វិជ្ជាគុណគ្រូសាតកូននេះដល់ឯងគឺរន្ទះជើងផ្ដាច់ជីវិតលះបងច្រើនឆ្នាំហើយហាត់យ៉ាងម៉េចកើតទៅខ្ញុំនឹងប្រើគូក្បាលរបស់ខ្ញុំរំលឹកឡើងវិញវិជ្ជាគុណមានតែតងនឹងម៉ាស៊ីននេះដែរនេះជាម៉ាស៊ីនបញ្ចូលភ្លើងយើងនឹងយកភ្លើងបញ្ចូលក្នុងដៃរបស់ឯងប៉ុន្មាន
ចាំស្ដាប់យើងនិយាយសិនណាសំដាប់ដៃនឹងរន្ទះជើងគឺជាវិជាគុណប្រចាំគ្រួសារតកូននេះយើងអ្នកបង្កើតវិជាគុណនេះឈ្មោះនីវកុងនៅចំនួនរាជការមេងជាជាដូនជីតារបស់យើងវិជាគុណរបស់គេខ្លាំងពូកែណាស់ក្នុងមួយថ្ងៃគេហាត់យ៉ាងតិចណាស់ក៏រយៈពេល10ម៉ោងដែរជាពិសេសគឺហាត់នៅពេលពាក់កណ្ដាលអាធ្រាត្ររឿងក៏ចំណាយបានកើតឡើងនៅពេលមានខ្យល់មានភ្លៀងរយៈពេល2ម៉ោងដំបូងគ្មានអីគួរចំណាយទេក៏ប៉ុន្តែក្រោយមកពីរន្ទះបាញ់ផងលៀងផងចិត្តរបស់គេចាប់បានទេខាងគ្នាសន្តាប់ដៃរបស់គេមិនត្រឹមតែខ្លាំងហើយរហ័សទៀតក៏លន់ហានតែខ្លាំងសន្តាប់ដៃរបស់គេរត់តែខ្លាំងទីបំផុតចំហាយសន្តាប់ដៃរបស់គេអាចបំពេញតាមខ្លួនតាមទៀតផងការបកផាត់នៅពេលជាងយ៉ាងខ្លាំងចោលរត់តែខ្លាំងព្រៀងកាន់តែធំចិត្តរបស់គេកាន់តែរំភើបព្រៀបដូចជាមនុស្សស្គួតអញ្ចឹងទោះជាចង់ឈប់របស់គេមិនឈប់ដែរក្រោយមកគេហាត់ដូចជាឆ្កែស្គួតអញ្ចឹងសំដៅទៅរកកន្លែងតែមានរន្ទះបាំងអូគេខ្លាំងមកទៅហើយគួរឲ្យស្ដាយមែនតើទេជីតានីវហ្វុងក៏មានចំណេញពិសេសរបស់គេដែរគេមិនត្រឹមតែមិនស្លាប់ហើយព្រមទាំងមិនចូលភ្លើងនៅក្នុងកណ្ដាប់ដៃរបស់គេកណ្ដាប់ដៃរបស់គេខ្លាំងពូកែអស់ចានណាម្យ៉ាងទៀតដៃស្ដាំរបស់ឯងក៏មានចំណេញពិសេសដែររឿងចំណាយទាំងប្រមាណប្រហែលជាអាចកើតឡើងក្នុងដៃរបស់ឯងលីគីមកឲ្យបខំយើងយ៉ាងនេះទៅវិញឯងជាការសំណល់ពិភពគុណថ្ងៃនេះយើងត្រូវតែកម្ចាត់ឯងចោលល្អបើឯងចង់ស្លាប់យើងសម្លាប់ឯងចោលចុះកណ្ដាប់ដៃរត់ទៀតអត់ទេហើយទៅដល់អូយនេះទីណាប្រាប់យើងមកយើងជាហងឆ្នាំនៅប៉ាអូតាំងឯងសម្រាប់ប្តីយើងទៅសងសឹកអ្នកនេះជីបចររបស់នាងលូតញាប់ណាស់នាងប្រហែលជាខឹងជ្រុលពេកណាហាយប្រាប់គ្នានេះទៀតអីអ្នកខ្លះហ្នឹងប៉ាហួសាមកដល់ហើយនាងមិនគួរដាក់ចិត្តធ្វើបាបគេតោះសោះថ្ងៃនេះយើងត្រូវតែសងសឹកនេះនាងចាំទទួលយកចុះដកដើរភ្លាមមកឲ្យលឿនណា
មិនក៏អាយយល់សតទាំងថ្ងៃត្រង់ចឹងយើងនិយាយជាមួយឯងកណាត់ថ្ងៃទៅហើយស្ដាប់មិនចូលទេតែច្បាស់យ៉ាងនេះមិនក៏មិនហាត់ខ្លួនឯងទៅទីតាហ្វុងស្រាប់បានទៅហើយទូបកាយយ៉ាងណាក៏មិនហាត់ដែរណាចឹងតែត្រូវឲ្យខ្ញុំសាឡបងហើយមិនត្រឹមតែប៉ុណ្្នឹងទេចង់យកម៉ាស៊ីននេះបញ្ចូលក្នុងខ្លួនរបស់ឯងថែមទៀតទុកចិត្តបានដាក់ដៃចូលមកកុំក្តឹងទេមិនបាច់ទេគ្រាន់តែមើលបានហើយកុំខ្លាចអីចាំខ្ញុំយកកឡាតមួយសាឡបងមិនឲ្យដាក់ដៃចូលព្រាមមកខ្ញុំខ្លាចណាកុំខ្លាចខ្ញុំពិតជាខ្លាចមែនណាកុំខ្លាចទេខ្លាចវាឬមួយក៏ខ្លាចយើងណាតែត្រីគួយខ្លាចមិនអីទេដាក់ដៃមកចាំយើងសាកមើលណែណែណែចាប់ដៃយើងមើលខ្សែភ្លើងឆោះឲ្យវាយអត់កើតទេអ្នកស្រីអើយអូយមិនក៏ទុនយ៉ាងនេះអត់មានប្រសិទ្ធភាពទេដៃខ្ញុំពិការទៅហើយអូខ្ញុំយល់ហើយម៉ាស៊ីនភ្លើងនេះមិនទាន់មានភ្លើងគ្រប់គ្រាន់យើងត្រូវតែបញ្ចូលភ្លើងច្រើនជាងនេះបន្តិចទៀតណាអូយភ្លើងតាន់គ្រប់នេះមានមន់លក់ទេអត់ទេអត់ទេហ៎បាទមិនក៏ដើរតាមខ្ញុំអញ្ចឹងក៏រំខានណាបានខ្លាចនៅនាងក្រៅហ្នឹងណាហូចអានេះតម្លៃប្រហែលដែរ10ដុល្លារ6ផ្លែហ្មង10ដុល្លារ6ផ្លែហ្មងកាលពីមុនលក់តែ10ដុល្លារ8ផ្លែអានេះ8ផ្លែ10ដុល្លារឥឡូវ7ផ្លែ10ដុល្លារបានទេបានទេបើចង់ទិញទីអខោនេះណានាងចង់ទិញប្រហែលលក់ឲ្យប៉ុណ្ណឹងទេចង់និយាយចោលទៅទៀតណាចង់ញ៉ាយយកឯងឡើងចាំរស់ហើយឯងនេះនៅកំចោបឡំយកមកខ្ញុំហ៎ឥឡូវយើងចាប់ផ្ដើមទៀតទៅប៉ុណ្ណឹងទៅពីគប់គ្រាន់ចាប់ផ្ដើមយើងប្រើវិធីខុសទីដឹងទោះបីយ៉ាងណាក៏ខ្ញុំមិនសាឡបងណាព្រោះដៃរបស់ខ្ញុំឆក់ឡើងស្ពឹកអស់លីងទៅហើយអ្នកត្រីឃើញទេតើឥឡូវត្រូវធ្វើយ៉ាងម៉េចតាមមើលឯងត្រូវបន្ទះបាញ់ទើបបានសម្រេចមិនទាន់បន្ទះបាញ់ផងយ៉ាងម៉េចត្រឡប់បាត់ទៅហើយអីនាងអាយុប្រហែលឆ្នាំហើយអាចងាយអាចងាយអូយភ័យសឹងមកតាអើយប៉ណ្ណេះជាប់ម្ទះលពូចាប់ត្រីអោះមែនទេពូទាំងពីរកាន់អីគេណាប្រដាប់ឆក់ត្រីហ្នឹងណាទីនេះអេអ្នកគ្រូខ្ញុំបានគិតរួចហើយទោះបីជាអ្នកគ្រូយកភ្លើងមកឆក់ខ្ញុំក៏ទៅមិនរួចដែរសូមអ្នកគ្រូមហាវិជាគុណត្រកូលនេះឲ្យខ្ញុំទៅអាយខ្វាក់ហើយអត់ទេចាំងភ្នែក
សក់របស់ឯងបាំងភ្នែកចិត្តអស់ហើយជីងជីវអានាធីនៅតែជីងពុំនៅបាយទៅជួបគូអត់ស្បងខៃនេះខ្ញុំមកយល់សោះនេះជាក្បាច់តកលនេះហ៎អាយ៉ាងណែណែអាឡារអត់អីទេអីលោកគ្រូជួយខ្ញុំផងចឹងហើយយោរំខានមែនត្មងហើយអូញ៉ៃនេះវិញចំមែនត្មងមិនក៏ដៃឯងមានភ្លើងចឹងអានេះអត់ខ្លាចភ្លើងតិចអត់ភ្លើងទៅបានជាអត់ឆង់សាកមើលទៅអាជិះញ៉ាឆាប់ឡើងមកឆាប់ឡើងមកឡើងមកមិនបានជាឆក់ខ្លួនគាត់ចឹងខ្ញុំទៅឥឡូវហើយខ្ញុំទៅហើយចាំតិចមកឥឡូវឡើងមកណែអាយកដៃខាងនេះវាយយើងមើលបានហើយខ្ញុំមិនខឹងអ្នកគ្រូទេកុំនិយាយច្រើនយកដៃវាយយើងមើលវាយកន្លែងណាវាយណាក៏បានដែរវាយហ៎វាយមកកដាប់ដៃតារាមេឃាចំបៃចំបៃមិរអានេះមិនតែទៅចឹងចឹងយកអាចោលមកទៀតហើយហ៊ានវាយសង្សាររបស់យើងផងហ៎ណែកុំប៉ះពាល់គេសោះកុំប៉ះពាល់គេសោះមិនបានជាលោកមិនអីខ្ញុំអត់អីចំណែកនាងណែណែយកដៃឯងទៅត្រាំទឹកភ្លាមទៅឆាប់ឡើងត្រាំទាំងនឹងឯងត្រាំទឹកភ្លាមហុចមិនតែសក់សិតតែមានផ្សែងចឹងទៅវិញចម្លែកមែនអើមែនហើយមិនបានជាសក់ខ្ញុំទៅជាចឹងសក់របស់ខ្ញុំមិញនឹងស្អាតណាស់តែសក់ពេលនេះរឹតតែស្អាតណាស់សក់នេះម៉ូដែលអូមេហ្គាទៀតផងតែគ្រូត្រាំទឹករួយត្រាំទឹករួយហើយណែឥឡូវខ្ញុំសាក់របស់កុំបាយយើងបាយគេខាងណែហ៎មិនបានជាដៃឯងមានភ្លើងតែគ្រូខ្ញុំធ្វើចឹងតើបានហើយអូខ្ញុំភ្លេចហើយខ្ញុំភ្លេចរឿងមួយកាលនោះនាងហ្វុងហាក់កដាប់ដៃប្រទេសមេឃានៅពេលមានភ្លៀងកំពុងខ្លាំងទើបអាចបញ្ចូលភ្លើងបានហេតុនេះហើយខ្លួនរបស់ឯងត្រាំទឹកទើបអាចបញ្ចូលភ្លើងបានណាចឹងខ្ញុំប្រកាសជាវាយឈ្នះអាឡឺតនោះហើយខ្ញុំឈ្នះហើយខ្ញុំឈ្នះគេហើយតិចណែឯងមើលចុះឥឡូវនឹងអត់មានភ្លើងទេនោះបានសេចក្តីថាការបញ្ចូលភ្លើងរបស់ឯងបានតិចខ្លាំងណាហ៎គេខ្លាចពណ៌ខ្មៅចឹងសង្ហាណាស់តើដូចជាខ្លោចបន្តិចណាគ្រូឯងខ្លាចទេអត់ខ្លាចទេការប្រកួតរបស់យើងចាប់ផ្ដើមហើយឥឡូវនេះសូមជ័យភាគីខាជប៉ុនលោកហុងតាមកកាន់ Five Wheel ប្រយុទ្ធសូមអញ្ជើញតោះបងតោះបងតោះបងតោះតោះលោកហុងតាការប្រកួតជាមួយលីងជិញលើកនេះគឺព្រោះតែចង់សងសឹកឲ្យបងប្រុសលោកមែនទេសូមលោកអញ្ជើញយើងសម្រាប់គេដើម្បីសងសឹកឲ្យបងប្រុសរបស់យើងតែលោកមិនយល់តើទេខ្ញុំសូមផលជូនលោកមកប៉ុះណាសូមងារមកខាងនេះមកចុះអីអត់ទៅលោកវ៉ៃទេអ្នកណាប្រជាជនយើងយើងត្រូវទៅវ៉ៃណាការប្រកួតមិនទាន់ចាប់ផ្ដើមតែបរិយាកាសនៅជុំវិញទីនេះប្រៀបដូចនៅសមរភូមិមុងចឹងគេទាំងអស់គ្នាកំពុងតែចង់ដឹងពីការប្រកួតលើកនេះឈានដល់កម្រិតណាលោកលីតើលោកយល់ឃើញយ៉ាងម៉េចដែរខ្ញុំយល់ថាប្រកាសជាប្រកាសជារំជើបរំជួលខ្លាំងតំបើណាស់បាទនេះណាសូមអញ្ជើញអ្នកប្រដាល់លីវជិញតំណាងឲ្យសំណាជិញយុមិញមកកាន់ទីកន្លែងប្រកួតពីតាមមួយនាទីនេះកុំភ្លេច
ណាឯងត្រូវប្រយ័ត្នប្រយែងមែនទែនឯងនៅសល់ពេលតែមួយនាទីទៀតទេណាត្រូវប្រយ័ត្នឲ្យមែនទែនលោកទីណាតាមបាននេះកុំប្រហែសោះប្រយ័ត្នតិចសូមអញ្ជើញគូប្រកួតទៅពីមកកាន់ទីកន្លែងយ៉ាងចឹងអ្នកខ្វាច់ខ្វាច់គេទៅភាគីខាងក្រហមឈ្មោះហងតាវភាគីខាងលឿងឈ្មោះលាវជិញឈប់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 មុននឹងប្រយុទ្ធយើងសុំនិយាយពីច្បាប់របស់យើងជាមុនសិនក្នុងការប្រយុទ្ធម្ដងមានរយៈពេល3នាទីឯចំនួនប្រយុទ្ធมันអាចកំណត់បានស្នៀតប្រយុទ្ធក៏มันអាចកំណត់បានដែរបើសិនជាមានអ្នកណាត្រូវគេវាយដួលនៅនឹងកន្លែងហើយมันត្រូវវាយថែមទៀតទេហើយត្រូវអនុញ្ញាតឲ្យយើងជាអាជ្ញាកណ្ដាលរាប់ពី1ដល់10បើសិនជាគេក្រោកមិនរួចនោះបានន័យថាគេចុះចាញ់តែបើសិនជាគេក្រោករួចនោះបានតែក្តីថាគេអាចប្រយុទ្ធតទៅដូច្នេះចាប់តមកហើយលោកអាញាកដាលដល់មកហើយឈុំនិយាយទៅឈុំនិយាយទៅលោកអាញាកដាលឈុំនិយាយទៅទោះជាយ៉ាងណាត្រូវតែមានម្នាក់ស្លាប់ហោះចាប់ដើមឯណែឈប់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 ណាឯមានស្អីមិនយល់អាចសួរខ្ញុំបានណាសួរមកចាប់មានភ្លើងឆក់លោកទេហាមអីឯចង់ឆក់យើងហ៎កំអាសិនហិចហោះចាំមកមកថត់ថត់ថត់បាយដល់បាយដល់បាយដល់បាយចិត្តទៅអោបាយបាយបាយឈប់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 នៅទីមចាំស្ដាប់យើងរាប់សិន1 2 3 4 5គេប្រហែលជាមិនអីទេសក់របស់នាងស្អាតណាស់កំប្រេះដៃសោះអោអោអុយអុយអុយឯងអត់អីទេហ៎កំរាប់លឿនពេកនៅឈាមអុយអុយអុយឯងអត់អីទេហ៎កំរាប់លឿនពេកឯងឈប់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 អនុញ្ញាតឲ្យលោករាប់យ៉ាងនេះឲ្យលោកនៅរាប់ធ្វើយ៉ាងនេះណាឆាប់ឡើងភ្លេមកឡើងអត់ទេណែឡើងមកមិនក៏បានលឿនលឿនឡើងមកឯងជិះជន់កំសាកណែណែឯងកំសាកណាឡើងភ្លេមកឡើងមកឡើងមិនក៏បានឯងថាម៉េចឯងឈរនៅទីនេះចាំយើងណាយើងមិនកំសាកដូចជាពីឯងថានោះទេល្អឯងចាំមើលបន្តិចទៀតណាគង់តែដឹងគ្នាទេចាំខ្ញុំទៅណាឲ្យសោះលឿនទេយើងមកវិញឡើយហូចតែខាងលើណាចូលមកធ្វើអីឆាប់រត់ឆាប់រត់រត់ទៅរត់ទៅ1លោករត់មិនលឿនទេ1 2 3 4 5 6 7 8 9 10ខ្ញុំឃ្លាយបាយឈប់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 មក1Thank you.
ដល់ម៉ោងហើយអាយឃើញទេខ្ញុំបាននិយាយហើយថាយ៉ាងយូរតែមួយនាទីដៃរបស់គេអស់ភ្លើងហើយឆាប់យកទឹកមកណាយកភ្លើងបញ្ចូលទៀតអញ្ញាកណាគាត់តែនិយាយអស់ពី3នាទីទៅហើយឆោតយ៉ាងម៉េចកើតទៅណាអញ្ចឹងត្រូវកំចាត់វាបានណាបើមិនអញ្ចឹងទេគេប្រកាសជាដឹងពីឈ្នះរបស់ឯងហើយយកភ្លើងទៀតឲ្យលឿនឯងឈប់កំអាលវាយធ្វើអីស្ដាប់ខ្ញុំសិនណាខ្ញុំជាអាញាកណ្ដាលទោះជាយ៉ាងណាក៏ដោយមិនត្រូវធ្វើផ្ដេសផ្ដាសដូចជាលើកមុននោះទេណាត្រូវតែស្ដាប់អាញាកណ្ដាលគុំនិយាយច្រើនណាទោះជាយ៉ាងណាយើងការពារឯងចង់ចិនិចមិនអីអាចាប់ណាគុំនិយាយច្រើនណែឈប់សិនឈប់សិនស្ដាប់យើងរាប់សិនណា1 2 3 4 5 6 7 8 អើមកចុះមកចុះទៅឈប់វាយឈប់វាយឆាប់រាប់ភ្លាមទៅរាប់ភ្លាមទៅឲ្យលឿនឡើងទៅមិនមករាប់ចាប់ខ្ញុំចាប់ខ្ញុំស្ដាប់យើងរាប់សិនស្ដាប់យើងរាប់សិនយ៉ាងម៉េចមិនក៏មិនរាប់ទៅយើងមិនឡើងវាយទៀតទេ1 2 អាកំសាឯងក៏កំសាដែរ5 6 7 8ឯងក៏បខំយើងពេក8 9ឡងយើងឡើងវាយម្ដងទៀតអាឆាប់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 ចាប់បណ្ដាំឯងមកនេះមកមកនេះមកបាក់ឯងគ្រាន់បើមកចិត្តយើងព្រាមមកយើងវាយបបាក់ជើងឯងបាក់ឯងគ្រាន់បើចូលមកចូលមកជើងរបស់យើងដើរមិនរួចទេឯងមកចិត្តយើងមកចូលមកចិត្តយើងជើងរបស់យើងក៏ដើរមិនរួចដែរបើឯងក្រាន់បើដើរចូលមកចិត្តយើងមកយើងវាយបំបាក់ជើងឯងភ្លាមណាបើឯងក្រាន់បើដើរចូលមកដើរចូលមកអញដើរបងអូនកុំបារម្ភយើងជួយឯងវាយចូលទៅអើអីវាយវាយមកវាយភ្លាមមកវាយយើងមុនមកវាយមកឯងស្មានយើងមិនហ៊ានអូសក់របស់ឯងចង់ឲ្យអញ្ចឹងម្ដងទៀតហីបើសិនជាឯងចង់ឲ្យសក់របស់ឯងស្អាតជាងនេះទៅទៀតឯងវាយយើងមកចំណែកយើងនឹងប្រដាល់ឲ្យស្គាល់ស្នាដៃរបស់យើងឯងស្គាល់ Newson ទេ Newsonនេះសិននៅក្នុងសំណាក់ជូហ្វានស្គាល់ខ្ញុំស្គាល់ឯងដឹងថាហេតុអីបានជាគេស្លាប់ដែរទេគេស្លាប់ដោយសារអីយើងអត់ដឹងទេឯងស្គាល់រੂចាក់ទេស្គាល់ទេប្រកាសជាស្គាល់បើស្គាល់គេជាការប្រសាណាស់សក់របស់ឯងវិញណាស់គួរតែឲ្យគេកាត់សក់របស់ឯងខ្លីសក់របស់ឯងក៏វែងដែរមិនក៏ឯងមិនទៅកាត់ទៅហ៎មិនក៏ទៅយ៉ាងចឹងមែនអត់ចំបាញ់អ៊ីចឹងគឺតែពីនិយាយគ្នាភ្លេចបាយគ្នាទៅហើយយើងក៏មិនចាញ់អីដែរទឹកទី3ឯងប្រកាសជាដេកនៅនឹងកន្លែងប្រកាសជាស្ញាក់មិននេះខ្ញុំមានតែស្លាប់ដោយសារវាទៅហើយនេះជាសំណាងរបស់ឯងហើយណាលោកគ្រូមិនក៏គិតតែពីនិយាយជាមួយនឹងវាអញ្ចឹងលោកគ្រូខ្ញុំនិយាយច្រើនប្រយ័ត្នរបស់ឯងណាណាបើចូលភ្លើងភ្លាមឈប់សិនឈប់យើងត្រូវការដោតទឹកជាមួយនឹងឯងដោតទឹកភ្លាមចង់ដោតទឹកឯងកុំយល់សមអីសោះមិនដោតទេត្រូវការដោតទឹកដោតភ្លាមមកលោកគ្រូលោកគ្រូជួយខ្ញុំផងដែរលោកគ្រូអានេះយ៉ាងម៉េចទៅឲ្យគេទៅមិនបានទេប្រយ័ត្នគេវាយទៅឲ្យគេទៅមិនបានទេមិនបានទេឯងត្រូវការប្រយុទ្ធតទៅទៀតណាដឹងទេតែខ្ញុំខ្លាចគេសម្លាប់អានេះល្អមិនបានទេមិនបានទេយើងត្រូវតែសម្លាប់វាណាតែអានេះនៅក្នុងកណ្ដាប់ដៃរបស់ពូវាណាទៅទៅមិនបានទេណាឲ្យទឹកព្រាមមកយ៉ាងម៉េចដោមកដោដោដោខ្ញុំ
វាយយ៉ាងម៉េចកើតឥឡូវវាប្រហែលជាមិនវិញវត្តអស់ហើយធ្វើយ៉ាងណាវាយចំកន្លែងសំខាន់របស់វាមែនណាឡើងទៅអញ្ចឹងទៅឈប់ការប្រយុទ្ធมันអាចផាត់ត្រាมันអាចជក់បារីទេណាត្រាំអានេះឲ្យចាំនិយាយលឿនខ្លាំងម្ល៉េះណែមិនត្រូវរងចាំទៀតទេវាយភីกูอ่านน่ะนะเอาบ่อย่ามาจังเอ้ยเอาไปชบเด้อชบๆๆชบซั่นชบอ้าวยิงไปแต่สมัครไปស្លាប់បានហើយគូអាណិតគេណាกับแมนทำไมจ้องไว้เยอะจ้องมาไว้เยอะมาไว้เด้อไว้เด้อไว้เด้อអូចាំមិនមែនទេហ៎គឺយន្តហោះមិនមែនទេຕົកទាំងម៉ានអូអូសុំទៀនសុំទៀនតាតែយើងដឹងថាឲ្យប្រកាសជាឈ្នះជាបញ្ហានោះទេអ្នកមីងបាទជីងអ្នកមីងបងជីងអាម៉ានបងជីងអត់អីទេអត់អីមែន